អរគុណប្រិយមិត្តទស្សនិកជនដែលបានទេសនាការផ្សាយបន្តទូររបស់ទូរទស្សន៍ព្រះអាទិត្យនៅពេលនេះទិដ្ឋភាពមុនលោកកឹមសុខាធ្វើដំណើរទៅចូលរួមសវនាការពេញអង្គនៅថ្ងៃនេះគឺថ្ងៃទី22មករានៅឯព្រះរាជាណាចក្រកម្ពុជាយើងឃើញលោកកឹមសុខាអះអាងម្ដងហើយម្ដងទៀតថាលោកមិនជាប់ពាក្យពន់នឹងដំណើររឿងក្បត់ជាតិនោះទេឥឡូវនេះដើម្បីជ្រាបថាតើករណីក្តីក្តាមលោកកឹមសុខានេះអាចត្រូវបានបញ្ចប់តាមនីតិវិធីតុលាការដោយឈរលើគោលការណ៍អនុវត្តច្បាប់ឬក៏ត្រូវបញ្ចប់តាមការសម្របសម្រួលនយោបាយណាមួយវាក៏មិនគេទីយុដែលនឹងធ្វើការពិភាក្សាទៅលើប្រធានបទនេះគឺលោកមុញសរ៉ាត់ឯលោកឥឡូវនេះលោកមុញសរ៉ាត់បានអញ្ជើញចូលមកដល់បន្ទប់ផ្សាយបន្តផ្ទាល់របស់ទូរទស្សន៍ព្រះអាទិត្យកម្ពុជាហើយតាមរយៈប្រព័ន្ធ Skype សូមចម្រើនពរលោកមុញសរ៉ាត់ហើយសូមក្រាបបង្គំប្រជាជនណាលោកមុញសរ៉ាត់យើងស្ដាប់ប្រសាសន៍របស់លោកកឹមសុខាមុនធ្វើដំណើរទៅចូលរួមសវនាការមុននេះបន្តិចគឺលោកកឹមសុខាបានលើកឡើង3ចំណុចដែលយើងធ្វើការកត់សម្គាល់ទី1គឺលោកលើកឡើងថាគេចោតប្រកាន់បទព្រហ្មទណ្ឌសន្តិភាពជាមួយបរទេសនោះគឺគេចោតប្រកាន់ពីកៅ3ម៉ូ2007ពលគឺវាមុនច្បាប់ចូលជាធរមានច្បាប់ក្រមព្រហ្មទណ្ឌក្បត់ជាតិនេះចូលរៀបចំនៅឆ្នាំ2009ហើយចូលជាធរមានឆ្នាំ2010ហើយមីតិវីទាំងមីតិវីលោកកឹមសុខាលើកធ្វើការអះអាងថាมันអាចអនុវត្តច្បាប់ធាកថយក្រោយទេពីព្រោះទូលោកកឹមសុខាប្រព្រឹត្តមុនមានច្បាប់ហើយមីតិវីនៃស្រីមេងសុភារីបានលើកឡើងថាបើសិនជាកឹមសុខាប្រព្រឹត្តរឿងនឹងមុនមានច្បាប់គឺអត់ខុសពីព្រោះអត់មានអត់ទាន់មានបន្ទាត់វឹសថាអ្នកណាធ្វើអីខុសនឹងចំណានពូនឹងទស្សនវិជ្ជាទី1ទស្សនវិជ្ជាទី2កឹមសុខាអះអាងថាគ្មានភស្តុតាងគ្រប់គ្រាន់ដែលអាចដាក់បន្ទុកសង្កត់ទៅលើរឿងក្តីរបស់លោកនឹងថាពុតជាបានធ្វើការក្បត់ជាតិមែនក្រៅអំពីការយកវីដេអូមួយម៉ោងយកមកកាត់តឲ្យទុក2នាទីដូច្នេះវាបាត់ខ្លឹមសារដើមទាំងស្រុងចន្ទិនពូហើយមួយទៀតចំណុចទី2ដែលគុំសុខាអះអាងថាតឡាការត្រូវតែធ្វើការទម្លាក់ចោលបត់ចោតដោយលោកអះអាងថារួលទង្វើនឹងសកម្មភាពរបស់លោកគឺលោកដំណើរធ្វើដំណើរទៅមូលដ្ឋានទៅពង្រៀនពរុតឲ្យយល់ពីសិទ្ធឲ្យយល់ពីការចូលរួមហើយធ្វើការផ្លាស់ប្ដូរប្រទេសតាមរយៈការបោះឆ្នោតនោះជាទិដ្ឋភាព3ចំណុចដែលលោកកឹមសុខាបានលើកឡើងមុនការទៅធ្វើការចូលរួមសវនាការមុននេះបន្តិចចំពោះលោកមុញសរ៉ាត់វិញមើលឃើញទិដ្ឋភាពទាំង3នេះឬក៏លោកមានទស្សនៈយ៉ាងណាដែរចំពោះដំណើរការសវនាការរបស់លោកកឹមសុខានេះថាតើត្រូវបញ្ចប់ឲ្យទាន់ពេលវេលាដើម្បីរក្សាផលប្រយោជន៍ជាតិឬក៏បន្តអូសអន្លាយដើម្បីឲ្យខូចកិត្តិយសឲ្យអស់លុយជាតិទៀតខូចទាំងកិត្តិយសឲ្យពិភពលោកគេស្គាល់ទូថាធ្វើដោយលេងសើចអត់មានច្បាប់ហើយអត់មានភស្តុតាងនៅបន្តកាត់ទូហើយរួមជាមួយនឹងអង្គការសហជីវជាតិគេមិនដែលទទួលស្គាល់ថាគឹមសុខាបានធ្វើកុសឯងគេថ្លែងការថាគឹមសុខាជាមនុស្សស្អាតស្អំអញ្ចឹងលោកមុញសរ៉ាត់សូមអញ្ជើញចំណាយគុំជាសកលទាំងអន្តរជាតិហើយនឹងប្រទេសនានាជាមួយពិភពលោកដែលគេបានតាមដានវិបត្តិនយោបាយនៅកម្ពុជាគឺគេបានបញ្ជាក់ជំហរថាដែលប្រធានកម្មសខាស្មានតេតិនក៏ហោះខុសគងទៅតាមអ្វីដែលជាបទចោទរបស់រដ្ឋាភិបាលកម្ពុជារហូតដល់ធ្វើឲ្យលោកជ្រោះពន្ធនាគារនិងគណៈបារបស់លោកត្រូវបានគេរំលាយជាដើមហ្នឹងវាយើងបានទាំងអស់គ្នាថារឿងទាំងអស់នោះគឺជាសំណុំរឿងនិយាយថាសំណុំរឿងក្បត់ជាតិដែលអបលាស់បំផុតដែលស្មានអ្នកណានៅក្នុងពិភពលោកនេះគេជឿបានទេដោយផ្អែកទៅលើតែផ្កតាងនៃការកាត់តខ្សែវីដេអូហ្នឹង
ហើយបើផ្អែកទៅតាមខ្សែវីដេអូដែលកាត់តនទៀតសោះទោះបីជាយើងថាសំឡេងនិងសកម្មភាពនៅក្នុងវីដេអូនោះវាពិតឬក៏មិនពិតយ៉ាងណាក៏វាជាការប្រឌិតដែលការកាត់ផុសតាំងទាំងអស់នឹងមកផ្សំគុំគ្នាធ្វើជាស្អីគេហៅថាផុសតាំងសម្រាប់យើងមកបង្ហាញនៅក្នុងតឡាកាក៏ប៉ុន្តែដោយអ្វីដែលយើងយកទាំងអស់គ្នាថាជាសកលគឺគេបានដឹងហើយថាលោកប្រធានក៏ប្រកាសគ្នាគំហកទេដូច្នេះរឿងទាំងអស់នេះវាតាក់ទងទៅនឹងគេហៅវិវាទនយោបាយនិងចំនួននយោបាយវាជារឿងធំអ្វីដែលយើងដឹងទាំងអស់គ្នាគឺលោកហ៊ុនសែនខ្លាចចាញ់ឆ្នោតនៅពេលដែលគណៈបក្សសង្គ្រោះជាតិចូលប្រគល់នៅឆ្នាំ2018នៅហើយបានជាលោកហ៊ុនសែនរកវិធីគ្រប់យ៉ាងដើម្បីធ្វើការចោទប្រកាន់ហើយចាប់លោកប្រធានដាក់ពន្ធនាគាររួចរំលាយគណៈបក្សសង្គ្រោះជាតិបើទោះបីយើងដឹងថាតាមនីតិវិធីការចាប់ឃុំខ្លួនបុគ្គលណាម្នាក់ដែលមិនទាន់ខាត់តោនឹងគឺក្នុងន័យថាបុគ្គលនោះនៅតែជាមនុស្សស្អាតស្អំដែលមិនទាន់មានតោនៅឡើយដូច្នេះมันអាចមានប្រសិទ្ធភាពណាខាងផ្លូវច្បាប់អាចទៅរំលាយគណៈបកបានទេក៏ប៉ុន្តែរបបលោកហ៊ុនសែនប្រើតឡាការនឹងរំលាយគណៈបកសង្គមជាតិមុនការកាត់ក្តីរបស់មេបកទៅទៀតអានឹងរឿងទី1រឿងទី2នៅក្នុងចំណុចដែលយើងបានហៅថាគេចាប់ប្រកាន់លោកប្រធានកម្ពុជាក្បត់ជាតិពីអតតនៅអំពើក្បត់ជាតិតាំងពីឆ្នាំ1993ហើយច្បាប់ដែលតតទៅនឹងការមានសន្តិភាពឬក៏មានការតតិនជាមួយរដ្ឋបរទេសក្នុងការដួលរំលំរដ្ឋាភិបាលរបស់ច្បាប់ឯកដានហ្នឹងវាទៅនឹងបានចូលជាធរមាននៅឆ្នាំ2010ដូច្នេះបើសិនជាគាត់យករឿងទាំងអស់នឹងផ្នែកផ្លូវច្បាប់ឬក៏រដ្ឋាភិបាលយករឿងទាំងអស់នឹងទៅអនុវត្តច្បាប់ក៏វាផ្ទុយជាមួយនឹងនីតិវិធីដែរពីព្រោះប្រទេសណាក៏ដោយវាថាច្បាប់នៅពេលដែលចេញជាធរមានហើយវាអត់មានប្រទេសកម្មបញ្ច្រាស់ទេវាអត់មានកាត់ខ້ອຍទេដូច្នេះបើទោះជាអង្គើខាត់ជាតិឬក៏មានសកម្មភាពតេតឹងមែនក៏មិនអាចយករឿងហេតុពីកៅ3ហ្នឹងមកកាត់ទៅរបៀបណាដែរតែទោះជាយ៉ាងណាក៏ដោយនៅក្នុងដំណើររឿងដែលមានការប្រមាថរបៀបមានហ្នឹងដែលបានធ្វើសកម្មភាពនយោបាយដោយសេចក្តីទៀងត្រង់ទាំងអស់ដែលយើងទាំងអស់គ្នាឃើញប្រចាំហើយថាវាអត់មានតក្កិនអំពីបទទេក៏ប៉ុន្តែលោកហ៊ុនសែននៅតែចាត់ប្រកាន់រហូតដល់រំលាយគណៈបកបានតែទីបំផុតអ្វីដែលយើងមើលឃើញថាប្រសិនបើយើងនិយាយអំពីការកាត់ទោសឬក៏ដំណើរការក្តីរបស់លោកប្រធានកម្ពុជានេះជាបញ្ហារបស់គណៈបកឬក៏ជាបញ្ហារបស់នយោបាយប្រកាសមែនលោកហ៊ុនសែនគួរណាស់តែមានស្មារតីឬក៏មានសេចក្តីក្លាហានគ្រប់គ្រាន់ក្នុងការបញ្ជាឬក៏ចង្អុលទៅរដ្ឋាភិបាលទៅតុលាការអាយ៉ងរបស់គាត់ដែលគាត់ចង់បានថាការដោះស្រាយឬក៏វិធីទាំងឡាយណាដើម្បីជួយត្រឡប់មកកម្ពុជាឲ្យកម្ពុជាមានដំណើរការឬក៏បរិយាកាសវិជ្ជាធរតៃមែនលោកហ៊ុនសែនគួរតែតម្លាក់ចោលបាត់ចោលរបស់លោកប្រធានហ្នឹងដើម្បីឲ្យកម្ពុជានឹងទទួលបានអ្វីដែលគួរទទួលបានពីព្រោះកម្ពុជាវាកំពុងតែប្រឈមជាមួយនឹងហានិភ័យដែលនឹងកើតឡើងនៅថ្ងៃខាងមុខដ៏ឆាប់ខាងមុខនេះណាជនអរគុណលោកមេសរ៉ាត់លើកឡើងអំពីការគូតែបានយុទ្ធធัวគូតែតម្លាក់ចោលបាត់ចោលក៏ប៉ុន្តែសំណួរដែលថ្មបានចោតពីខាងដើមថារឿងក្តីកឹមសុខាដែលមានលក្ខណៈរូបភាពនយោបាយហើយបើយើងមើលតាំងពីដំណើរការដើមតោងពីដើមមករឿងក្បត់ជាតិលោកកឹមសុខានេះជាទូបែបប្រឌិតហើយទូបែបប្រឌិតនេះយើងមើលរហូតដល់ដំណើរការរហូតថ្ងៃសវនកម្មទី1ទី2
ហៅសាក់សីដែលមិននៅក្នុងក្របខណ្ឌនយោបាយមិនបានធ្វើសកម្មភាពនយោបាយជាមួយនឹងលោកកឹមសុខាគឺអ្នកដីធ្លីនិងអ្នកដែលថតរូបតាមព្រីដូច្នេះបើរូបភាពនេះវាចេញពីរូបភាពនយោបាយបន្តនីតិវិធីតាមតុលាការមានប្រយោជន៍ទេអាចសាងទំនុកចិត្តបានទេលោកមនសរ័តសូមជួយចំណុចហ្នឹងហើយដែលយើងព្យាយាមចេះតែពន្យល់ហើយនឹងខំប្រឹងបន្តពន្យល់ដល់បងប្អូនប្រជាពលរដ្ឋឯកជាពិសេសយើងនៅតែធ្វើសកម្មភាពនយោបាយយ៉ាងសកម្មទូទាំងពិភពលោកដើម្បីទាមទារឲ្យមានកិច្ចអន្តរាគមន៍និងការសម្របសម្រួលណាមួយឲ្យលោកហ៊ុនសែនបានធ្វើអំពីផលប្រយោជន៍នយោបាយហើយនិងផលប្រយោជន៍ប្រទេសជាតិដូចអ្វីដែលដែលគុនមានសន្តិការថាអ្វីដែលលោកហ៊ុនសែនខ្លាចហ្នឹងគឺគាត់ខ្លាចពីមួយបាត់បង់អំណាចហើយការបាត់បង់អំណាចនឹងឯងដែលឈានទៅដល់ការបាត់បង់ផលប្រយោជន៍គ្រួសាររបស់លោកហ៊ុនសែនហ្នឹងគឺជារឿងពិតដែលវាកើតឡើងនៅក្នុងសង្គមខ្មែរហើយដំណើរការរឿងក្តីរបស់លោកប្រធានក្រុមសិក្ខានេះគឺជាលេសមួយដែលយើងទាំងអស់គ្នាមើលឃើញថាលើគោកដែលលោកហ៊ុនសែនយកមកបំភាន់ដើម្បីឲ្យប្រជាពលរដ្ឋឬក៏ឲ្យសាធារណជននិងអន្តរជាតិមើលឃើញថាវាជាការអនុវត្តច្បាប់ក៏ប៉ុន្តែតាមការពិតគឺជាចេតនាដើម្បីបំផ្លាញគណៈបកសង្គ្រោះជាតិដែលគាត់មើលឃើញយ៉ាងច្បាស់ថាគណៈបកសង្គ្រោះជាតិប្រសិនមិនមានឱកាសបោះឆ្នោតនៅឆ្នាំ2018មែនគឺយើងនឹងមានចេញជំនះដើម្បីទៅធ្វើការផ្លាស់ប្ដូរនឹងដឹកនាំប្រទេសយ៉ាងពិតប្រាកដដូច្នេះហើយបានជារបបហ៊ុនសែនឬក៏តុលាការអាយ៉ងនឹងព្យាយាមបំភាន់គ្រប់វិធីសាស្ត្រដើម្បីធ្វើយ៉ាងណាឲ្យដំណើរការនៃការចោទប្រកាន់នេះនៅតែអូបន្លាយពេលវេលាទៅរហូតដល់ពេលវេលារបស់គាត់ក៏ចាំបានចាំបានទី1គឺចង់ឃើញថាគណៈបក្សសង្គ្រោះជាតិអាចនឹងមានស្នាមប្រសាំដោយអ្វីដែលគាត់ចង់បានពីព្រោះនៅពេលណាដែលមានការប្រសាំគឺគណៈបក្សសង្គ្រោះជាតិអាចនឹងមានឱកាសបោះឆ្នោតហើយចាញ់គាត់ម្ដងទៀតអាហ្នឹងដែលលោកហ៊ុនសែនចង់បានក៏ប៉ុន្តែការចង់បានរបស់គាត់កន្លែងនេះមួយថាចង់ឲ្យគណៈបក្សសង្គ្រោះជាតិមានការប្រសាំហ្នឹងប្រហែលជាលោកហ៊ុនសែនអាចនឹងខកចិត្តហើយពីព្រោះសាមគ្គីភាពនិងការពង្រឹងទៅក្នុងរបស់គណៈបក្សសង្គ្រោះជាតិគឺនៅរឹងប៉ុណ្ណាដែរដោយយើងបានដឹងហើយថាទោះបីជានៅក្នុងស្ថានភាពណាក៏ដោយលោកប្រធានក្រុមប្រឹក្សានៅតែបង្ហាញចំហអំពីគណៈបករបស់យើងគឺមាននិមិត្តរូបនៃការរួបរวมរបស់គណៈបកយើងក្រុមសិក្ខាសាលាស៊ីជាមួយតែមួយនេះគឺនៅតែដដែលប៉ុន្តែប្រសិនបើសិនជាបញ្ហារឿងក្តីរបស់លោកក្រុមសិក្ខាដោយតែអ្វីលោកហ៊ុនសែនចាត់ប្រកាន់មែនប្រសិនបើផ្ោះតាំងរបស់តុលាការមិនមានគ្រប់គ្រាន់យ៉ាងណាប្រសិនបើវាជារឿងដែលត្រូវដោះស្រាយបញ្ហាជាលក្ខណៈតាមប្រព័ន្ធយុតិធម៌មែនម្ល៉េះសមរដ្ឋាភិបាលហ៊ុនសែនមកដល់ថ្ងៃនេះឬក៏តុលាការអាយ៉ងរបស់លោកហ៊ុនសែនមកដល់ថ្ងៃនេះមានលិខិតផ្លូវការអញ្ជើញដល់ប្រទេសនានាដែលជាប់ពាក់ព័ន្ធទៅនឹងការចាត់ប្រកាសដោយអ្វីដែលលោកគីតេតដែលជាមេជីវីដំណើររដ្ឋាភិបាលបានចោទថាមានប្រទេស9ទៀតនៅជាប់ពាក់ព័ន្ធនៅក្នុងសំណុំរឿងក្តីនេះហើយដើម្បីបានជាលោកគីតេតមិនព្រមអញ្ជើញសាក្សីទាំងអស់ហ្នឹងប៉ុន្តែទៅជាអញ្ជើញសាក្សីថាបងប្អូនដោយមកចត្រាដោយអីដែលបងប្អូនណាមិនបានពាក់ទិនជាមួយនឹងសកម្មភាពការងារនយោបាយហើយបងប្អូនក៏មិនណាបានទៅជជែកយុទ្ធសាស្ត្រនយោបាយជាមួយនឹងគណៈដឹកនាំរបស់គណៈបក្សប្រជាជាតិក្នុងការធ្វើផែនការឈានទៅរកការផ្លាស់ប្ដូរដោយយុទ្ធធម៌ដោយ
សុចរិតដោយវិជាតរតៃហ្នឹងណាដូច្នេះលោកម៉ៃកត្រាអីអីទាំងអស់ហ្នឹងក៏អាចបានទៅទិនទេចឹងហេតុអីបានជាមិនទៅអញ្ជើញប្រទេសទាំងឡាយដែលជាអ្នកពាក់ព័ន្ធនៅក្នុងសំណុំរឿងដែលលោកថាដែលមេធាវីរបស់រដ្ឋាភិបាលបានចាត់ប្រកាន់ដូច្នេះរឿងទាំងអស់នេះសរុបសេចក្តីមកគឺលោកអនសានចេតនាគ្រាន់តែធ្វើជាបៃលត់បៃលោបង្វាយស្ថានភាពនិងរៀបចំឆាកមួយក្នុងករណីឲ្យលោកឲ្យគណៈបក្សសង្គ្រោះជាតិយើងមានការចង់និយាយថាលោកហ៊ុនសែនជាយើងអូបអនឡាញពេលវេលាឲ្យយើងមានស្នាមប្រសើរតែប៉ុណ្្នឹងទេក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយយើងឃើញថាប្រសិនបើលោកហ៊ុនសែនមានចេតនាចង់ការពារផលប្រយោជន៍ជាតិពិតប្រាកដមែនលោកមានឱកាសមកដល់មកនេះលោកមានឱកាសដល់ហើយទេខ្ញុំរានៅតែយល់ឃើញថាធម្មតាទេអ្នកនយោបាយហើយគណៈបកនយោបាយដែលកាន់អំណាចយូរប្រតិហើយគឺវាមានការចង់និយាយថាឆ្នាំឆ្នាឬក៏ធ្វើសកម្មភាពនយោបាយទៅដែលវាបាត់បង់ផលប្រយោជន៍ជាតិខ្លះហើយក៏បានផលប្រយោជន៍ជាតិខ្លះយើងមិនបដិសេធទេនៅអ្វីដែលរដ្ឋាភិបាលធ្វើក្នុងរយៈពេល30 ឆ្នាំឆ្នាំកន្លងមកនេះក៏ប៉ុន្តែប្រសិនបើនោះវាជាវិនិច្ឆ័យគោលដៅឬក៏វាជាបេសកកម្មរបស់គណៈបកនយោបាយរបស់ប្រទេសកម្ពុជាមានចេតនាចង់ទៅបំរើផលប្រយោជន៍ប្រទេសជាតិមែននោះយើងគិតថាអ្វីដែលការទៀមទារបស់គណៈបកសង្គ្រោះជាតិពេលនេះទៅបែបជាពួកយើងបានទទួលនៅអំពើអយុត្តិធម៌ច្រើនហើយតាំងពីការធ្វើទុកបុកម្នេញតាំងពីការបំផ្លាញនៅសកម្មភាពនយោបាយឯកណៈមូលដ្ឋានដែលយើងឃើញជាក់ស្ដែងកាលពីសម័យដែលយើងនៅមានសកម្មភាពនៅឡើយផ្លាសញ្ញាស្នាក់ការរបស់យើងអីជាដើមគឺត្រូវបំពេញរំដាយដែលមិនដែលម្ដងណាធ្លាប់បានចាប់អ្នកជនដៃដល់ឬក៏ពួកដែលបានប្រព្រឹត្តបំពានលើលក្ខខណ្ឌច្បាប់អីនៅលើគណៈបក្សសង្គ្រោះជាតិយើងម្ដងណាទេហើយរហូតឈានមកដល់បំផ្លាញទាំងគណៈបារីក៏រំលាយគណៈបារបស់យើងចោលធ្វើឲ្យសកម្មជនរបស់យើងជាប់គុកជាប់ច្បាប់ដល់ទៅរាប់រយនាក់រហូតដល់បងប្អូនខ្លះត្រូវនិរទេសផ្លាស់ប្រាស់ក្រុមគ្រួសាររត់ចោលស្រុកចោលទីឯកដាំយើងដឹងថានេះគឺជាវិវាទនយោបាយដូច្នេះប្រសិនបើលោកហ៊ុនសែនមានចេតនាចង់ដោះស្រាយបញ្ហាជាតិមែនព្រោះសង្គមជាតិយើងត្រូវការយើងហៅថាសន្តិភាពពីព្រោះលោកហ៊ុនសែនក៏បាននិយាយខ្លួនឯងដែរថាសន្តិភាពវិស័យពាក្យថាសន្តិភាពគឺភាពជាមិត្តនៅក្នុងសង្គមភាពរស់នៅសុខដុមរមនាជាមួយគ្នាហើយនឹងជាទូទៅគេប្រើពាក្យនេះក្នុងថាសន្តិភាពគឺគ្មានចំនួនគឺគ្មានការភ័យខ្លាចអំពីអំពើហិង្សារវាងបុគ្គលនិងក្រុមក៏ប៉ុន្តែសន្តិភាពដែលលោកហ៊ុនសែនបានរកឃើញសន្តិភាពតែក្នុងក្រុមរបស់គាត់ទេហើយពួកយើងនឹងអត់មានសន្តិភាពអីទេសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិនៅតែទទួលរងទុក្ខរាល់ថ្ងៃគេចាប់ដាក់ទុក្ខរាល់ថ្ងៃគេវាយបែកក្បាលរាល់ថ្ងៃគេរត់ចោលស្រុករាល់ថ្ងៃទាំងអស់នេះគឺជារឿងដែលសន្តិភាពដែលលោកហ៊ុនសែនមានតែក្រុមរបស់គាត់ក៏ប៉ុន្តែសង្គមទាំងមូលអត់សន្តិភាពទេបងប្អូនទាំងអស់បច្ចុប្បន្ននេះកំពុងតែប្រឈមជាមួយនឹងគេហៅភាពវឹកវរសង្គមដូច្នេះលោកហ៊ុនសែនគួរតែប្រសិនបើគាត់គិតអំពីបញ្ហាប្រទេសជាតិពិតប្រាកដមែនគួរតែទទួលយកសំណើរបស់យើងហើយសំណើនេះមិនមែនតែយើងចង់បានទេគឺអន្តរជាតិគេចង់បានទៀតដូចជាការធ្វើឲ្យបរិយាកាសនយោបាយហើយនិងសិទ្ធិមនុស្សនឹងវារស់រៀនមានឡើងវិញមកអានឹងយើងបានទាំងការរួបរួមគ្នារវាងខ្មែរនិងខ្មែរចាប់ផ្ដើមធ្វើដំណើរការនយោបាយធម្មតាផងហើយនឹងធ្វើឲ្យប្រទេសកម្ពុជានឹងវិជាផុតអំពីអ្វីដែលគេហៅថា
ទនកម្មអន្តរជាតិដែលមានតាំងពី GSP មានតាំងពី EBA មានតាំងពី Magnitsky Act អីជាដើមណាដែលអាចនឹងប៉ះពាល់ទៅដល់ប៉ះពាល់របស់លោកហ៊ុនសែនផ្ទាល់ហើយនឹងសង្គមជាតិរបស់យើងទាំងមូលផងដូច្នេះរឿងអីដែលបើសិនជាគាត់មានចេតនាថាគាត់ធ្វើនយោបាយដើម្បីប្រទេសជាតិហានអីបានជាហានិភ័យមកដល់ប្រទេសយើងដែលជិតតែមកដល់នៅថ្ងៃទី20ដល់ថ្ងៃទី12ខែកុម្ភៈនេះគឺ EBA គេនឹងប្រកាសសេចក្តីសម្រេចចុងក្រោយហើយថាកម្ពុជាអាចនឹងទទួលឬក៏មិនទទួលយ៉ាងណាក៏ប៉ុន្តែយើងមើលឃើញច្បាស់ថាតាមអ្វីដែលជំហររបស់លោកហ៊ុនសែនធ្វើរាល់ថ្ងៃនេះគាត់គ្មានកន្លែងណាមួយដែលបានបង្ហាញថាបានធ្វើការកែប្រែសម្របសម្រួលទៅតាមអ្វីដែលការទាមទាររបស់អន្តរជាតិនេះទេអរគុណលោកច្រើនតែថា UN ក៏គេបានប្រកាសជាសាធារណៈហើយថាការកាត់ទោសរបស់លោកប្រធានក្រុមសុខានេះគឺជាគេហៅថាស្នាមដាច់ជាប់ឬគេហៅភាពប្រខ្វក់របស់ប្រព័ន្ធយុតិធម៌នៅក្នុងកម្ពុជាដូច្នេះយើងគួរតែមានការស្មាស់អៀនដល់អ្វីដែលគេកំពុងតែកោតទោសហើយបើការលើកតាមរយៈបាត់ចោលរបស់លោកប្រធានចៅនៅពេលនេះវាជាស្នាដៃឬក៏អាចជាកិត្តិយសរបស់លោកហ៊ុនសែនដែរដែលថាយើងអាចធ្វើអ្វីទៅជួយជ្រោមទៅហើយក៏ប៉ុន្តែយើងអាចរកចន្លោះមួយដែលយើងមានឱកាសសម្រាប់ធ្វើការកែប្រែបរិយាកាសសង្គមយើងឲ្យវាមានភាពប្រសើរឡើងវិញក្រៅពីអរគុណលោកមិញសរ៉ាត់បើសិនជាហ៊ុនសែនទម្លាក់ចោលបាត់ចោលលោកគឹមសុខានេះអាចជាស្នាដៃផងហើយក៏ជាគុណតម្លៃរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនដែលធ្លាប់បានអះអាងពីមុនមកថាមិនចង់ឲ្យបរទេសណាមកកាច់ចង្កូតទេចង់និយាយរវាងខ្មែរនិងខ្មែរហើយនៅក្នុងនោះយើងធ្លាប់ឮហ៊ុនសែនបានជជែកកាលពីបង្កើតវប្បធម៌សន្តិនិរវាងគណៈបក្សសង្គ្រោះជាតិនិងហ៊ុនសែនកាលពីពាក្យកណ្ដាលឆ្នាំ2014កន្លងទៅចំនួនពោះញាតិញោមព្រះមេត្តាទ្រទនិកជនទាញជាណាប់អារម្មណ៍បន្តិចចំនួនរវាងនយោបាយខ្មែរនេះដែលទៅពឹងបរទេសមិនមែនទៅតែពីនេះទេខ្មែរធ្លាប់ទៅពឹងយូនកាលពីអតីតកាលដោយជាថាខ្មែរធ្លាប់ទៅពឹងស៊ីមខ្មែរធ្លាប់ទៅពឹងបារាំងហើយដំណាក់កាលចុងក្រោយនេះយើងមើលទៅហាក់បីដូចជាទំនោរនឹងនិន្នាការដូចជាចង់ឲ្យបរទេសជួយដល់ទៀតហើយអតិពលនៅពីនេះវាហាក់បីដូចជាខ្មែរយើងអុជធូបបួងសួងចង់ឲ្យបរទេសជួយជាងការធ្វើសម្របសម្រួលសម្បទាននយោបាយណាមួយដើម្បីបញ្ចប់វិបត្តិមួយនេះក៏ប៉ុន្តែកតាបកិច្ចរបស់អន្តរជាតិដែលគេភ្ជាប់ទៅដោយសន្ធិសញ្ញាគឺកិច្ចព្រមព្រៀងទីក្រុងប៉ារីសក្នុងនាមជាម្ចាស់អន្តរជាតិគេនៅមានទូនីតិសំខាន់របស់គេក៏ប៉ុន្តែចំណុចដែលយើងគូធ្វើការដាស់ក្រើនរំលឹកសូមញាតិញោមព្រីមិត្តទូរទស្សនិកជនបងប្អូនខ្មែរយើងគ្រប់រូបមេត្តាគុំបណ្ដោយឲ្យស្មារតីនិងឧត្តមគតិជាតិស្លាប់ដូចជាឡាវអីឡូវប្រជាជនឡាវរស់នៅអាមេរិកក្តីនៅកាណាដាក្តីមិននិយាយរឿងជាតិប្រមាណទេឈប់ប៉ិតបណ្ដោយលេងខ្វល់នឹងប្រទេសខ្លួនឯងទោះជាដឹងថាស្ថិតនៅក្រមសម្ពាធគេយ៉ាងណាក៏ដោយឥឡូវស្មារតីបងប្អូនខ្មែរយើងបណ្ដើក៏ទៅអញ្ចឹងដែររស់នៅអាមេរិកជាង1លាននាក់បាតកម្មម្ដងបាន100នាក់ច្រើនបំផុតបាន200នាក់យើងបានទម្លាក់ចោលស្មារតីនៃការគិតគូរបញ្ហាជាតិនឹងចាប់ផ្ដើមទម្លាក់ចោលធំទៅហើយយើងនៅទូងស្គរឈោហៅឲ្យសហគមន៍អន្តរជាតិគេជួយសហគមន៍អន្តរជាតិគេបានបំពេញកាតព្វកិច្ចរបស់គេ EU គេកំពុងធ្វើសហរដ្ឋអាមេរិកគេកំពុងធ្វើអង្គការសហប្រជាជាតិគេកំពុងធ្វើហើយរហូតដល់ចោទថាដំណើរការនៃការកាត់ក្តីលោកកឹមសុខានេះជារឿងដិតដាមកខ្វក់ tainted អក្រក់មែនទែនដែលគេលើកឡើងនឹងចំណុចចំណងជើងគេនឹងគឺធ្ងន់តែម្ដងក៏ប៉ុន្តែត្រង់ចំណុចនេះថាតើយើងជាម្ចាស់ប្រទេសរងចាំអ្នកស្នេហាជាតិស្លាប់បានអុយតម្លៃជាវិរៈជួននឹងកោតសរសើរហើយទំលោភរបស់ផុនខ្មែរ
កាលពីនៅដើបានធ្វើសកម្មភាពកើតចោតប្រកាន់លៀបពឿដល់ពេលងឹបហើយត្រហូយំហើយដាក់ឈ្មោះអោយបណ្ដោយយកឧទាហរណ៍កាលពីកែមលីរិះគន់នយោបាយមិនត្រឹមត្រូវប៉ះប៉នេះបន្តិចប៉ះប៉នោះបន្តិចចោតកែមលីហៅកែមលើដូចឈ្មោះដាក់កែមលើកាលនៅរស់ដាក់កែមលើដល់ពេលងឹបមិនបានប្រមាណងឹបបាញ់ងឹបភ្លាមគឺត្រហូយំអបតិហៅឈ្មោះផ្សេងផ្សេងគ្នាអ្នកខ្លះថាវីរៈជួនអ្នកខ្លះថាអីចឹងទៅដាក់ឈ្មោះអោយមកចប់យំមិនយូរប្រមាណទេមិនបានមួយសប្តាហ៍ផងយោសពតកប់រួយអីរួយឈប់យំហើយកំទេចឈ្មោះនឹងចោលចោតប្រកាន់អ្នកការពារតម្លៃនោះជាទម្លាប់មួយដែលយើងត្រូវធ្វើត្រង់ចំណុចនេះថ្មចង់ក្រិនរំលឹកថាបើដរាបណាយើងនៅតែឈោទួងស្គរនឹងបយដៃអោយអ្នកដទីគេធ្វើអវីអវីជំនួសយើងយើងមិនមែនជាម្ចាស់ប្រទេសទេញាតិញោមហើយមិនមែនជាជំរឿសមួយដែលល្អសម្រាប់ជាតិជាតិយើងទេធ្វើខ្លួនយើងឡើងប្រឹងខ្លួនយើងខ្លាំងឡើងធ្វើស្អីដែលយើងអាចធ្វើខ្លួនយើងបានឡើងឥឡូវដំណើរការនេះលោកកឹមសុខាទោះជាគិតថ្លែងថ្ងៃនេះមានខ្លឹមសារខ្លះមិនត្រូវថ្លែងយ៉ាងណាក៏ដោយក៏ប៉ុន្តែយើងក៏សរសើរការតស៊ូរបស់លោកកឹមសុខាមិនបោះបង់ជំហរនេះគឺជាជំរឿសនយោបាយមួយដែលកឹមសុខាបង្ហាញថាបើកម្លាំងនយោបាយរឹងមាំប្រហែលគណៈបកសង្គ្រោះជាតិរឹងមាំប្រហែលសម្ពន្ធមិត្តសមនឹងស៊ីកឹមសុខានៅត្រូវបានជួនផ្ដាច់ការគេបំពេកបានទៀតនោះអ្នកស្រមៃចង់ធ្វើគណៈបកទៅជួយជាតិហុះពីលហើយទុកលុយស៊ីកាហ្វេទៅអត់ទុកលុយស៊ីកាទៀវផឹកកាហ្វេទៅធ្វើអីផ្សេងទៀតប្រសើរជាងពីព្រោះជំរឿសដែលមានអ្នកគ្រប់គ្រងមួយប្រទេសទៅហើយមិនអាចធ្វើអីបាននេះយើងបណ្ដេតបណ្ដោយខ្លាំងណាស់ណាញោមថ្ងៃនេះក្តីកឹមសុខាគេយកទៅជំនុំជម្រះថ្ងៃនេះមានមនុស្សប្រមាណមាក់ទៅចូលរួមនេះគឺជាការធ្វើតេស្តសាកល្បងថាពូជយើងជនជាតិយើងបានបោះបង់ការប្រយុទ្ធហើយស្មារតីនៃការប្រយុទ្ធនឹងអត់រឹងទៀតទេបង្ហាញជំហរឡើងញាតិញោមជនរួមជាតិនេះជាការអំពាវនាវដែលអាត្មាមើលឃើញថានៅក្នុងការងារនយោបាយចំពោះមុខឥឡូវនេះបើយើងនៅទូងស្គរឈោបយដៃគេវាអាចនឹងអាក្រក់មือពេកគេធ្វើសម្បើមណាស់ហើយគេចេញសេចក្តីថ្លែងការណ៍បន្តក៏ទុយអត់ឲ្យឈប់ទេចុះយើងក្នុងនាមជាម្ចាស់ប្រទេសថ្ងៃស្អែកនេះថ្ងៃ23ទៅចូលរួមអមដំណើរលោកកឹមសុខាផងទៅចូលរួមគមត្រូលទឹកចិត្តលោកកឹមសុខាផងមិនក៏ស្ងាត់ខ្លាំងម្ល៉េះញាតិញោមស្រឡាញ់ជាតិស្រឡាញ់ប្រទេសមួយបើស្អីគុំថាឡើយទៅចូលរួមធ្វើបាតកម្មហ៊ានស្ដាប់ពើដែលមានរឿងយុបាយក៏អត់ហ៊ានផងចូលនៅណាគេធ្វើជំនួសយើងមានសំណួរមួយសោះថានិយាយថាអឺដែលគុណប៊ុតបន្តិញបានតាំងគួយនិយាយត្រូវហើយញោមអ្នកខ្លះមិនហ៊ានតង់និយាយទេហើយដែលគុណប៊ុតបន្តិញនិយាយផងធ្វើផងមិនឈប់ទេប៉ុន្តែបើមិនហ៊ានធ្វើហ៊ាននិយាយមកបើមិនហ៊ាននិយាយហ៊ានចូលរួមជ្រុងណាមួយចាស់ចំណិនពោះនេះជាការក្រិនរំលឹកដាស់តឿនដល់ញាតិញោមជនរួមជាតិយើងត្រូវពិចារណាឲ្យញោមមិនប្រទេសរបស់បុគ្គលម្នាក់ទេជារបស់យើងហើយបើសិនជាអ្នកណាម្នាក់ត្រូវបានដេកក្បាលដោយសាររបបផ្ដាច់ការប្រើប្រាស់គោលការណ៍សន្តិភាពសំពងក្បាលខ្មែរណាមានខ្មែរម្នាក់ដេកក្បាលហូរឈាមនៅលើដងផ្លូវដែលយើងមើលឃើញរាល់ថ្ងៃនេះណាវាជាការឈឺចាប់រួមជំងឺរួមរបស់ជាតិយើងត្រូវប្រើមនុស្សសេចក្ដីតនាជាតិរួមគ្នារបស់រួមគ្នាផងថ្ងៃនេះងាប់ជន់ជាតិខ្មែរម្នាក់ជាឈាមជឿយើងជាពូជយើងពូជអ្នកធ្វើអង្គរញោមរស់នៅលើទឹកដីមួយរួមគ្នាភាសាមួយរួមគ្នាសាសនាមួយរួមគ្នាមិនក៏ឈឺប៉ុណ្ណឹងធ្វើអត់កើតញោមរំលឹកឡើងដឹងខ្លួនឡើងលោកមកសរ័តសំនួរចុងក្រោយដោយសារអាត្មាត្រូវធ្វើការពីលព្រឹកទៀតឥឡូវម៉ោងមកដល់10ជិត2ដល់10ទៅហើយម៉ោងព្រឹកត្រូវធ្វើការផ្សាយម្ដងទៀតតើលោកមានសំណុំពរ
និងលោកមានទស្សនៈយ៉ាងណាថាតើរឿងក្តីគឹមសុខានេះនឹងត្រូវបានបញ្ចប់មុនពេល EBA ឬក៏ទុកអុយឆ្នាំបាយជាតិបែកអស់ឬក៏ថាបំផ្លាញគោលការណ៍សេដ្ឋកិច្ចជាតិចូលឲ្យចាំបញ្ចប់ទៅនៅក្រដដែលទៅសូទៅសុំជំនួយបរទេសទៀតនៅសុំទៀងរឹតនឹងរះបន្តលើកដៃសម្ភាសសុំជំនួយគេតទៀតឬក៏ត្រូវបញ្ចប់មុនដើម្បីបង្កើនឧត្តមភាពសេដ្ឋកិច្ចខ្លួនឯងសូមអញ្ជើញគណៈឯកជនបើយើងមើលទៅលើកិច្ចពិភាក្សារួមដែលយើងនិយាយថាយើងមិនចង់ពឹងបរទេសទេយើងក៏មិនអាចនិយាយភាសានឹងថាបរទេសគេក៏មិនចង់ឲ្យយើងពឹងដែរក៏ប៉ុន្តែជាទូទៅនៅក្នុងលោកយើងមួយនេះប្រទេសទាំងឡាយមានទំនាក់ទំនងគ្នាសូម្បីតែអ្វីៗគ្រប់យ៉ាងដែលយើងកំពុងតែរស់នៅជាមួយបច្ចុប្បន្ននេះក៏យើងត្រូវពឹងពាក់អាស្រ័យទៅគ្នាទៅវិញទៅមកដែរសូម្បីតែទំនាក់ទំនងកំណែងជាអន្តរជាតិរវាងប្រទេសហើយនឹងឧបករណ៍និងមធ្យោបាយទាំងឡាយដែលយើងកំពុងតែប្រើដើម្បីរស់រានមានជីវិតនៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងទីយើងត្រូវតែពឹងគ្នាទៅមកពីព្រោះយើងគឺជាមនុស្សរួមលោកជាមួយគេបើសិនជាយើងមិនបានពឹងពាក់គេទេយើងមើលតែខ្លួនយើងជុំវិញខ្លួនយើងហើយសំការៈដែលយើងនៅនឹងដៃក៏ដោយនៅនឹងខ្លួនក៏ដោយនៅនឹងចាស់ក៏ដោយរបស់របរទាំងឡាយដែលជាទ្រព្យធនទាំងឡានទាំងម៉ូតូទាំងអ្វីទាំងអស់ហ្នឹងយើងខ្លួនឯងហ្នឹងមិនទាន់មានលទ្ធភាពផលិតអីបាននៅឡើយទេរហូតដល់គេមើលងាយយើងទៀតថាជាតិយើងសំបីជ័យកាត់ខ្មែងធ្វើអត់តការផងដូច្នេះរឿងទាំងអស់នេះយើងគួរឈឺចាប់ប៉ុន្តែទោះជាយ៉ាងណាក៏ដោយបើសិនជាយើងថាយើងមិនចង់ពឹងបរទេសក៏ប៉ុន្តែបើសិនជាយើងមិនចង់ពឹងបរទេសវាល្មមពេលវេលាហើយដែលយើងត្រូវនិយាយគ្នារវាងខ្មែរនិងខ្មែរហើយការនិយាយខ្មែរនិងខ្មែរកន្លែងនេះគឺអត់មានកន្លែងណាណាខាតទេទៅទៅវិញវាកាន់តែធ្វើឲ្យផ្នែកដឹកនាំនយោបាយរបស់ខ្មែរហ្នឹងកាន់តែមានគុណតម្លៃកាន់តែមានអធម្មភាពហើយកាន់តែធ្វើឲ្យពលរដ្ឋខ្មែរហ្នឹងលើកសរសើរស្ងើចសរសើរអំពីការហ៊ានលះបង់ដើម្បីលះបង់កន្លែងនេះគឺចង់និយាយអំពីការលះបង់អំណាចលៀបសក្ការៈហើយនឹងផលប្រយោជន៍បុគ្គលនឹងដើម្បីទុកអ្វីអ្វីគ្រប់យ៉ាងឲ្យពលរដ្ឋជាអ្នកសម្រេចហើយយើងក៏ដឹងដែរថាការដែលយើងទាមទារសូមឲ្យពលរដ្ឋសម្រេចវាសនារបស់ប្រទេសជាតិនៅទីនេះប្រសិនបើលោកហ៊ុនសែនទម្លាក់ចោលបោះចោលនេះគឺអ្វីតែគណៈបក្សសង្គ្រោះជាតិនឹងត្រូវមានមកវិញដើម្បីដំណើរការក្នុងការប្រព្រឹត្តឬក៏អនុវត្តទៅវិញជាធម្មតានៃការជាអនុណាកានេះរបស់ប្រជាធិបតេយ្យមានន័យថាយើងនឹងមានការចូលរួមការបោះឆ្នោតអីជាទូទៅធម្មតាយ៉ាងទៅប៉ុន្តែនៅក្នុងន័យនេះក៏មិនមែនមានន័យថាពេលដែលបោះឆ្នោតនឹងគណៈបក្សសង្គ្រោះជាតិត្រូវតែឈ្នះ 100% ហ្នឹងទេប្រសិនបើយើងមើលអំពីអ្វីដែលលោកសុខអេសានក៏ដោយលោកហ៊ុនសែនខ្លួនឯងក៏និយាយដែរថាអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិមកដល់ថ្ងៃនេះគឺនៅសំអាក្រតូចទេអញ្ចឹងបើសិនជាវានៅសំអាក្រតូចអញ្ចឹងហើយយើងលោកហ៊ុនសែនត្រូវខ្លាចអីទៀតបើកឲ្យគណៈបក្សសង្គ្រោះជាតិរឡើងវិញមកយើងបានទាំងបរិយាកាសនយោបាយរវាងខ្មែរនិងខ្មែរយើងអាចនិយាយគ្នាបានវិញយើងបានទាំងEBA ត្រឡប់មកវិញខាងសម្ពាធរបស់ GSP ក៏គេអាចនឹងបន្ថយឬក៏គេពន្យាឬក៏គេអាចត្រឹមចាំមើលថាតើរបបនយោបាយទៅថ្ងៃមុខវាយ៉ាងណាប្រសិនបើគណៈបកមួយទៀតឈ្នះឆ្នោតទៅឧទាហរណ៍តែគណៈបកសង្គ្រោះជាតិឈ្នះឆ្នោតហើយទៅប្រព្រឹត្តអ្វីដែលល្មើសជាមួយនឹងលក្ខខណ្ឌរបស់ GSP ហ្នឹងគេនៅតែអាចប្រើអំណាចច្បាប់ GSP ហ្នឹងមកដាក់សម្ពាធលើមន្ត្រីរាជការដែលដឹកនាំដោយគណៈបកសង្គ្រោះជាតិហ្នឹងដដែលក៏ប៉ុន្តែ
ប្រសិនបើយើងបោះឆ្នោតទៅចាញ់គណៈបក្សប្រជាធិបតេយ្យបានបោះឆ្នោតទៅហើយចាញ់របបលោកហ៊ុនសែនឬក៏មានប្រជាប្រដ្ឋនៅតែគ្រប់គ្រងរបបលោកហ៊ុនសែននេះបើសិនជាយើងនិយាយអំពីដំណើរការនៃការបោះឆ្នោតត្រឹមត្រូវនិងយុត្តិធម៌នៅពេលនោះយើងអត់មានប្រកាយអីទេលោកឈ្នះបន្តអំណាចតទៅទៀតចោលដាក់ក្នុងប្រទេសតទៅទៀតចោលអត់មានកុំឲ្យតែយកពួកយើងខ្លាយទៅជាខ្មាំងកុំឲ្យតែយកពួកយើងខ្លាយទៅជាគេហៅស្អីពួកពលទៀមពួកក្បត់ជាតិអីជាដើមអញ្ចឹងប្រទេសណាក៏គេមានការបោះឆ្នោតវាជាដំណើរការធម្មតានៃរបបប្រជាធិបតេយ្យនៅពេលដែលគេបោះឆ្នោតចោលហើយអ្នកដែលចាញ់ឆ្នោតធ្វើជាគណៈបកប្រឆាំងអ្នកដែលឈ្នះឆ្នោតដាក់ក្នុងប្រទេសវាជារឿងធម្មតាប៉ុន្តែខ្ញុំខ្លាចទៅលោកហ៊ុនសែនមិនមានលែងកន្លែងហ្នឹងក៏ខ្លាចទៅថាពួកយើងឈ្នះឆ្នោតទៅឬក៏ប្រសិនបើយើងឈ្នះទៅខ្លាចសងសឹកខ្លាចអីលោកហ៊ុនសែនគួរតែកុំភ័យហើយឈប់ភ័យកន្លែងហ្នឹងទៅគណៈបក្សប្រជាជនបានប្រកាសគោលនយោបាយនៅថាយើងមិនយកខ្មែរណាធ្វើជាស្ត្រីទេដូច្នេះលោកហ៊ុនសែនគួរតែខ្លាហានដើម្បីចាត់វិធានការឬក៏ដោះស្រាយបញ្ហានេះឥឡូវនេះពីព្រោះលោកហ៊ុនសែនមានលុយច្រើនណាស់លោកលោកនឹងបើសិនជាលោកនៅតែបន្តធ្វើឲ្យសង្គមរបស់យើងមានវិបត្តិតទៅមុខទៀតនេះខ្លាចក្រែងតែលោកនឹងចាយលុយអត់ទាន់តែវិបត្តិសង្គមទៅវាមានបញ្ហាលោករំដាច់ចាយលុយអត់ស្រួលចាំនិយាយតែចាអញ្ចឹងគួរណាស់តែយើងចាប់ផ្ដើមនិយាយគ្នាអំពីដំណោះស្រាយនយោបាយយើងមិនតែទៀនទាទេក៏ប៉ុន្តែយើងត្រូវនិយាយកន្លែងនេះក្នុងយើងជាអ្នកនយោបាយយើងត្រូវតែធ្វើការដែលនិយាយឲ្យត្រង់កន្លែងនេះថាយើងគួរតែនិយាយគ្នាឲ្យត្រង់ទៅត្រង់មកថាយើងដោះស្រាយវិបត្តិនយោបាយដោយការនិយាយគ្នាពីបញ្ហានយោបាយទៅពីព្រោះបញ្ហាទាំងអស់នេះវាជាការទទួលខុសត្រូវរបស់អ្នកនយោបាយលើអាយុជីវិតសេដ្ឋកិច្ចជាតិលើអាយុជីវិតរបស់ប្រជាពលរដ្ឋខ្មែរលើអាយុជីវិតរបស់ជាតិយើងទាំងមូលកុំឲ្យដូចដល់ពេលមួយបញ្ជាបរិបទត្រូវវិមានត្រូវរងទុកវេទនាទីបំផុតមិនមែនជាកំហុសរបស់បរិបទទេគឺកំហុសរបស់អ្នកនយោបាយនឹងឯងដែលមិនព្រមនិយាយគ្នាដោះស្រាយបញ្ហាដើម្បីបង្ហាញជាតិអញ្ចឹងខ្ញុំកណ្ដាលចង់និយាយថាលោកហ៊ុនសែនគួរតែមានសេចក្តីបារម្ភគ្រប់គ្រាន់ហើយឈប់គិតអំពីដំណើរការនីតិវិធីនេះទៅគ្រាន់តែគិតអំពីអ្វីដែលលោកគិតនឹងគឺបានបង្ហាញអំពីចំណុចដែលយើងហៅចំណុចដែលអត់អន់មកផុតសម្រាប់ឲ្យបរទេសគេមើលងាយខ្មែរយើងថាយករឿងដែលវាមិនសមជារឿងមកចាប់ប្រកាន់ដល់ថ្នាក់ដល់គេហៅថាក្បត់ជាតិគាត់ឯហ្នឹងវាមិនមែនជាអ្វីដែលអន្តរជាតិគេជឿទេទោះបីជាលោកខំបំផន់ខំបំបោនដោយមេធាវីថាមានផុសតាមដល់ទៅ2-3វេលាលោកត្រូវតែចាំថាយុត្តិធម៌ទោះបីជាផុសតាមតែមួយក្នុងដំណើរការនៃការកាត់ក្រៃនេះក៏ដោយក៏គេអាចកាត់ថាវាជាយុត្តិធម៌ហើយនឹងអនុត្តរដែរដូច្នេះមិនមែនឲ្យមកថាសន្យាមកបង្ហាញថាមានប៉ះតាំងរាប់អានលីចុះហេតុអីបានជាក្រង់តែរយៈពេលនៃចាក់បង្ហាញនៅវីដេអូប្រមាណនាទីហ្នឹងលោកមិនព្រមហ៊ានចាក់តែប៉ុណ្្នឹងឯងអញ្ចឹងមានន័យថាអ្វីទាំងអស់យើងបានហៅថាវាមិនមែនជាដំណើរការនៃការកាត់ក្រៃឬក៏ទៅក្នុងហ្នឹងទេវាជារឿងនយោបាយសុខសាន្តយើងដឹងតែអត់គ្នាហើយណាយើងគួរតែងាកមកនិយាយគ្នាមកដោយអ្វីដែលខ្ញុំបាននិយាយពីខាងដើមអញ្ចឹងថាយើងមានទាំងតម្លៃគុណសម្បត្តិនៃការយើងហៅថាគុណធម៌របស់អ្នកនយោបាយផងហើយយើងបានទាំងផលប្រយោជន៍ជាតិផងហើយជាតិយើងក៏បានរស់នៅសុខសាន្តគង់វង្សដោយអ្វីដែលយើងចង់បានទាំងដែរដូច្នេះអ្វីដែលខ្ញុំកណ្ដាលចង់និយាយនៅទីនេះគឺមានតែបបាយសន្តិសុខក្រាអរគុណលោកមនសរ័តកម្មវិធីរបស់យើងបញ្ចប់ទៅហើយមកមកដណ្ដប់កន្លះហើយយើងផ្សាយមកមកផ្ទាល់ពេញហើយសូមជូនពរលោកមនសរ័តដែលផ្ដល់កិត្តិយសដល់វេទិកាទូរទស្សន៍ព្រះអាទិត្យនៅពេលនេះសូមចម្រើនពរលាជូនពរលោកមានសុខភាពល្អនិងសំណាងល្អ
កណ្ដាលបានលោកមេគឺព្រីមីតទូតនិកជនក្នុងនិងក្រៅប្រទេសកម្ពុជាផ្សាយរបស់យើងមកដល់ពេលនេះដល់ពេលវេលាបញ្ចប់មុននឹងបញ្ចប់ខ្ញុំកណ្ដាលអាភិបសូមអំពាវនាវដល់លោកស្រីព្រីមីតទូតនិកជនក្នុងនិងក្រៅប្រទេសមេត្តាចូលរួមចែករំលែកផេកទូតព្រះទឹក www.facebook.com/cambodiasantv លោកស្រីគ្រប់ត្រួតទូតព្រះទឹកដើម្បីទទួលបានព័ត៌មានពិតទាន់ហេតុការណ៍បណ្ដុះបញ្ញាការពារពលរដ្ឋភាពទឹកដីទូតព្រះទឹកនៅជាតិលោកអ្នកនិងសម្រាប់លោកអ្នកគ្រប់ពេលវេលាខ្ញុំកណ្ដាលអាភិបសូមបិទបញ្ចប់ការផ្សាយបន្តផ្ទាល់ប៉ុនេះសូមនមស្ការលានិងចម្រើនពលាទិវាសួស្តី។